បាទគោរពជម្រាបសួរបងប្អូនទាំងនេះហើយថ្ងៃនេះសូមធ្វើនៅវីដេអូមួយដែលតាក់ទងនឹងហៅថាកណេះព្រះកណេះណានេះគឺជាព្រះកណេះហើយនឹងគឺជារកាខ្មៅដើមក្រុមរកាខ្មៅហើយរឿងមានតិចព្រោះដោយសារតែធ្វើយប់ព្រោះថ្ងៃអត់មានពេលគ្រប់គ្រាន់ដល់ជាងទៅក៏ធ្វើយប់ណាហើយខ្នាតវាក៏មិនខុសពីប្រពុតប្រហែលដែរគឺ4ខ្នាតដូចគ្នាណាបងប្អូនវាពីជួងសងខាងវាពីបលាំងនេះឡើងមកជើងសក់មកគឺ4ខ្នាតណា1 2 3 4អញ្ចឹងមកហើយប៉ុន្តែស្មាត្រង់កន្លែងស្មាគឺមកខាង2ខ្នាតប៉ុន្តែយើងត្រូវលួចបន្តិចណាដើម្បីគូមកឲ្យរៀងធំពីព្រោះកណេះរៀងធាត់រឿងធាត់ត្រូវប្រើស្មាឲ្យធំទើបយើងធ្វើទៅក្បាលពោះមកកប៉ោងមកស្អាតណាបាទហើយដល់ពេលជើងសក់ហ្នឹងគឺស្មានឹងតិចទេតិចអញ្ចឹងមកគូរៀងតិចមកទៅម្ដងអញ្ចឹងមកណាហើយសម្រាប់ភ្លុកកណេះបើក្នុងឯកសាររូបពីបុរាណភាគច្រើនគឺបាក់ភ្លុកខាងស្ដាំណាកាច់ភ្លុកខាងស្ដាំចេញមួយចំហៀងគឺមានតែខាងឆ្វេងទេគឺវែងណាប៉ុន្តែក៏មានរូបខ្លះដែលធ្វើមកគេកាច់ខាងឆ្វេងហើយទុកខាងស្ដាំដែរបាទនោះវាមានរូបច្រើនដល់អញ្ចឹងនឹងថាឯកសារមួយណាត្រឹមត្រូវប៉ុន្តែដែលខ្ញុំឃើញភាគច្រើនគឺរូបកណេះភាគច្រើនគឺដកភ្លុកខាងស្ដាំណាដកកាច់ភ្លុកខាងស្ដាំចេញមួយចំហៀងគឺយកមកកាន់ដៃខាងស្ដាំនេះដល់កាន់ដៃខាងស្ដាំនេះហើយរូបនេះខាងនេះគឺកាន់ដុំផែនដីនេះគឺកាន់ខ្ចងសាំងខាងនេះកាន់កងចាក់កាន់កងចាក់ណានឹងជាຂະຫນາດពីបុរាណដូចគ្នាដែរធ្វើមកណាបាទហើយជើងឥឡូវសម័យសង្ហើយគេនិយមធ្វើទម្លាក់ជើងមកក្រោមដល់ពីជើងគេធ្វើទម្លាក់ជើងឲ្យគេទៅធ្វើមិនបបោះម្ចាស់ដែរគាត់ប្រមងនោះក៏ឆ្លាញ់ទម្លាក់ជើងមកក្រោមណាអត់អង្គុយពេនទេប៉ុន្តែបើរូបបុរាណអត់ដែលឃើញអង្គុយទម្លាក់ជើងមកក្រោមទេច្រើនតែអង្គុយពេនភ្នែនណាបាទនឹងបាទអូខេនឹងຂະຫນາດនឹងខុសពីព្រះប្រមាណទេណាប៉ុន្តែដៃនេះដៃពីរក្រោយនេះយើងត្រូវទុកវាមកក្រោយហើយកន្លែងនេះគឺយើងបោះចេញអស់មកបោះចេញអស់មកបាទប៉ុន្តែកន្លែងនេះកុំបោះព្រោះដៃភ្លុកនេះមុខបាទអូខេតាមដានការធ្វើរបស់ខ្ញុំអស់នេះ
Mm-hmm.